សម្ដេចសង្ឃកម្ពុជាមួយអង្គក្រោយវិបានឃើញក្មេងស្រីដែលជីស្នោបណ្ដែតទឹកទៅរៀនក៏បានធ្វើរឿងមួយដែលព្រះសង្ឃជាច្រើនសញាចសរសើរដោយសារអ្នកជិតខាងមិនឲ្យក្មេងស្រីម្នាក់ជីកទូកទៅសាលាជាមួយនាងតូចខំតស៊ូជីកក្បូនសាងពីកំនោសំរាមលាយស្នោទៅសាលារៀនបណ្ដែតទឹកលើបឹងទន្លេសាបតែម្នាក់ឯងដោយប្រថុយប្រឋាននិងគ្រោះថ្នាក់គ្រប់ពេលវេលាកុមារីម្នាក់ឈ្មោះឈុំឆុងគន្ធាអាយុ7 ឆ្នាំរៀនថ្នាក់ទី1រស់នៅភូមិពៀមតាអ៊ូឃុំកៅពណ៌ស្រុកពួកខេត្តសៀមរាបដែលមានជីវភាពក្រីក្រសម្ដេចចិត្តជីក្បូនណៃធ្វើពីសម្រាប់និងស្នោទៅសាលារៀនចំណែកស្ថានភាពគ្រួសារនាងតូចវិញមានឪពុកឈ្មោះលុនឈឿមលែងលះគ្នាម្ដាយឈ្មោះភៀច័ន្ទថាអាយុ37ឆ្នាំមុខរបរនេសាទក្នុងគ្រួសារមានកូនចំនួន6នាក់ក្នុងនោះស្រី3នាក់កុមារីឈ្មោះឆុងកុនធាជាកូនទី4ក្នុងគ្រួសារដោយបញ្ហាជីវភាពគ្រួសារ មានជីវភាពក្រីក្រខ្វាក់ខាតមានតែទូកឈើតែមួយក្បតសម្រាប់ប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃជាក់ស្ដែងដោយក្នុងមួយសប្តាហ៍ចុងក្រោយនេះអ अना ជាបាលបានយកទូកអមទៅរើខ្ចងហើយកុមារីឆុងគុធានាងអមកបូនទៅសាឡារៀនដែលមានចំណាយ២ផ្ផ្ទប្រហែល500មែតឯណោះក្មេងស្រីអមកបូនទៅសាឡារយៈពេល1អាទិត្យពេញជារៀងរាល់ខែជាប្រចាំដើម្បីទៅរៀនសូត្រក្រេបយកនៅចំណេះដឹងសម្រាប់ទៅថ្ងៃអនាគតដោយឡែកគ្រូ អពុកនាងតូចទើបតែបានលេងលះគ្នារយៈពេឃ្លីរីអែមដៃនាងក៏ទើបតែយកប្តីទីពីរថ្មីបានរយៈពេជា2ខែមុននេះដោយប្តីក្រោយមានឈ្មោះហ៊ឿយគិនអាយុ39ឆ្នាំផងដែរតែកិននឹងក្មេងតូចនេះដែរបន្តពីឃើញមណ្ដាយសង្គម Facebook រួចមកលោកប្រាក់សោភ័ណ្ឌអភិបាលខេត្តស្ដីទីស៊ីមរីបបានប្រាប់នៅប្រឡប់ថ្ងៃសុក្រទី1ខែកញ្ញាឆ្នាំ2023នេះថាលោកនឹងຈັດឲ្យក្រុមការងាររដ្ឋបាលខេត្តចុះទៅជួបការរីនៅថ្ងៃទី2ខែ ឯកញ្ញាឆ្នាំ2023បានដើម្បីមើលស្ថានភាពនិងជួយអបឋមអំណោយមួយចំនួនផងដែរបើយោងតាមបណ្ដាញសង្គម Facebook បានបង្ហោះថាក្មួយស្រីឈ្មោះគុនធីរៀនថ្នាក់ទី1រស់នៅក្នុងភូមិសាសឃុំកែវពណ៌ស្រុកពួកខេត្តសិមរៀមដែលរស់នៅលើផ្ទៃទឹកបឹងទន្លេសាបដែលត្រូវជិះស្នោទៅរៀនចំងាយពីផ្ទះទៅសាលារៀនប្រហែល1គីឡូដោយឪពុកក្រីក្រខាងម្ដាយបានលែងលះហើយមានប្តីថ្មីគណៈពេលនោះកុមារីរូបនេះត្រូវបង្ខំចាក់ ទៅរៀនដោយជីស្នោឆ្លងទឹកតាមម្នាក់ឯងទៅរៀនទាំងមិនខ្លាចដៃជីវិតដោយសេចក្តីអាណិតនឹងឃើញថាក្មេងស្រីតូចរូបនេះខំប្រឹងប្រែងដើម្បីស្វែងរកចំណេះដឹងសម្តេចព្រះអដំសាលវង្សកេតេបណ្ឌិតមួងរាសម្តេចព្រះសង្ឃនាយុរងទី3នៃពុទ្ធិរាជនិចកាកម្ពុជានឹងជាសម្តេចព្រះចៅអធិការវត្តម៉ូនីប្រសិទ្ធិវង្សមានទឹកព្រះហារតីជួយអបធម្មដល់ក្មួយស្រីដៃជីស្នោបណ្ដាទឹក ទៅសាលារៀនចំនួន4លានរៀលសូមលើកទឹកចិត្តនឹងជួនពោក្មួយស្រីបន្តការសិក្សានិងជោគជ័យក្នុងជីវិត